អ្នកស្គីជនជាទីគ្រប់អុក្រៃនៅថ្ងៃអង្គារសប្តាហ៍នេះបានអះអង់ថារុស្ស៊ីបានកាន់ការភាពចរន្តលើទីក្រុងឧស្សាហកម្មក្នុងតំបន់ភ ieck ខាងកើតគឺទីក្រុង CV Yarodonet គណៈហេដ្ឋារចនាសម្ព័ន្ធរងការបំផ្លាញខ្ទេចខ្ទីដោយការទម្លាក់គ្រាប់បែក អ៊ុយក្រែននៅថ្ងៃអង្គារសប្តាហ៍នេះបានអះអាងថារុស្ស៊ីបានកាន់ការភៀកចរានលើទីក្រុងឧស្សាហកម្មនៅក្នុងដែនបានភៀកខាងកើតគឺទីក្រុង Cvijay Rodonet ខណៈហេដ្ឋារចនាសម្ព័ន្ធរោងការបំភ្លេចបំផ្លាញខ្ទេចខ្ទីដោយការទម្លាក់គ្រាប់បែកនេះបាយងតាមការចុបផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃពុធទី1ខែមិថុនាឆ្នាំ2022បែបតាមក្រមអ្នកវិភាកយុធាលោកខាងលិចទីក្រុង Minsk School បានដកកម្លាំងរបស់ខ្លួន មួយផ្នែកចាញ់ពីដំបានភាកខံកើតហើយឈ្មោះទៅកាន់ទីក្រុងសឺវិយេរ៉ូដេណេរីអៃអភិបាលដំមិនលូហានលោកសឺហ៊ីហ្កៃដៃបាននិយាយថាហេតុថារីកាសំខាន់សំខាន់ស្ទើរតែទាំងស្រុងនៅក្នុងទីក្រុងសឺវិយេរ៉ូដេណេត្រូវបានបំលែងហើយ60%នៃលំនៅឋានបានរឿងការខ ොй ខាត់គន្ធងោលោកហ្កៃដៃបានបន្តថាទីតាំងភាកច្រើននៃទីក្រុងសឺវិយេរ៉ូដេណេ net ថិតនៅក្រោមការគ្រុបក្រងរបស់រុស្ស៊ីលោកបានបញ្ជាក់ទីថាទីក្រុងនេះមិនថិតនៅក្រោមការឡោមព័ទ្ធនោះទេប៉ុន្តែស្ថានភាពពេលនេះគឺមិនអាចទាយទុកមុនបានឡើយស្របពេលដែលការបាញ់ផ្លោងរបស់រុស្ស៊ីមិនអាចឲ្យមានការនាំយកជំនួយចូលទៅក្នុងទីក្រុងបានឬជំនះមនុស្សចេញបាននោះឡើយ គួរបញ្ជាក់ផងដែរថាការវាយប្រហាររបស់រុស្ស៊ីនៅឯណមមិនលូហានត្រូវបានឆ្លើយតបដោយការតស៊ូយ៉ាងខ្លាំងក្លាពីសំណាក់ទីហ៊ានអ៊ុយក្រែនហើយក្រុមប umbai ខ្លួនគ្រប់គ្រងដីរុស្ស៊ីបានតតតូស្គួរថាការដណ្ដើមយកទីក្រុងនេះគឺជាការចំណាយទៅយុជាការរំពេញតោកបន្ទော်ពីបរាជ័យនៅក្នុងការដណ្ដើមយករដ្ឋធានីគីវនិងត្រូវបានបណ្តេញចេញពី phía ខាងជើងនៃប្រទេសអ៊ុយក្រែននេះពេកគំឡងទៅជ័យជំនះរបស់រុស្ស៊ីនៅលើទីក្រុង សរុប so ាយ៉ារ៉ូដូណេតនឹងដំបានឆ្លងកាត់តិនលេស៊ីវស្គីដូណេតនឹងទីក្រុងលេស៊ីឆាននឹងនួមមុខនឹងការគ្រប់គ្រងពេញលេញនៃដំបានលូហានដែលជាខេតមួយនៅក្នុងចំណោមភូមិខាងកើតចំនួន2ដែលទីក្រុងមូស្គូលចុងបាននោះ